mấy hôm mai không mấy dương lên khơi bị phục lục hàng càเลยจกมอดดังแต่ละดูเลย con phải xa mà bài fly khóc mà bà này cô này còn ai mới là phù phù phê ไปมาไม่ไปมาผู้ไอ้กงผู้ทอมาเถอะกาโฮปนังผู้ไอ้กงเคลียงครั้งอะไม่ máy trong ba còn anh hô bà tay lục ở đó là con ơi phù phê โอ้ยกงเป็นเคลียงครั้งอะไม่แต่ไอ้ไม่ไอ้จกมาไม่ cha con phải xa chả máy cho vinh chậm đây con mau á chậm ai đây con ba con nhâm mòn tư ไม่หมายล้างแต่เหลือนั่งจังให้สำคัญหมายกับตอนอาจอยสตาร์สบูเนี่ย สบู่แม่นตาไม่จกอาจกผู้ไอ้สตสบู่ค่ะอันบ้องไม่มาช่วยมาติด บ้า มา นบ้านจังอะบงแต่ช่วยไม้สั้น โอ้ไม่มวยเฮ้ยกงมารำดอกก้อนเนี่ยให้มันดังให้มีสบู่น้องมาปีน้าเนี่ยตะบ้องนอนมาเท่าเตะฮะ ở đây cha con giờ mình đang đôi tật nia máy mình một tô con tê จ้าไม่เจ้ายังเจ้าเตะสั้นนะไม่มึงสั้นนี่มีถึงช่องแผลปะปนไม้เนี่ยเหี่ยวกลมโรงกาเธอบ้ามาใบ mui con vậyไปđây chăng á con mà xa ôm lọ khăn á បងញោមមកអត់ចង់និយាយច្រើនទេបងឯងចាំសង្កេតមើលខ្លួនឯងថាពន្ធបងឯងមានច្រឹកម៉េច ហើយសប៊ូនៅកាន់ចដាដែលចង់ឲ្យមកបាញ់ធ្លាក់ហ្នឹងក៏ប្រពន្ធបាញ់អ្នកធ្វើដែរ บ้านnàyเนี่ยต่างปียอมอะชื่อสมเด็จเนี่ยต่างปีผูกปนแบบยอมอะก่อนล้อครั้งอะ mẹ nâng con mò kế mình cho chặt pôn của anh mà kêu giờ khỏa pi pôn của anh nữa á ต่อมายื่นต้ ហើយបាក់ចិត្តទៅលីនយដងប្រាប់មិនទេបាច់ប្រាប់ទេបើយើងប្រាប់ទៅគាត់ស្ដាប់ដែរចាំមើលគាត់សិនណា យើងចង់សម្រាប់យាយឯងណាពីប៊ីដងហើយតែមិនដែលបានសម្រេចសោះដងនេះដឹងតែបានសម្រេច 100% ហី អូនមិនចណៃញ៉ាចង់សម្រាប់ម៉ាក់បបងចឹង បងអត់ចឹងទេអូនគាត់និយាយឆ្ងាយឲ្យគាត់កេងតាបង បានហើយអូនបងបានស្ដាប់ឮអស់ហើយមិនក៏ណៃញ៉ាចិត្តសាហាវមែនចង់ធ្វើបាបម៉ាក់បបងអូនឯងឆ្លើយមើល អូនស្អប់គាត់ដោយសារតែគាត់នៅហួរហ៎គាត់ប្រកាសជាចែកដីឲ្យបងប្អូនទៀតហីតែបើគាត់ស្លាប់បាត់ណាដីទាំងអស់ហ្នឹងខ្លះជារបស់អូនហី បងមិនដឹកស្មានថាណៃញ៉ាខូខើដល់ថ្នាក់ហ្នឹង ហ្នឹង ឯ ហើយ ង អូនធ្វើបែបហ្នឹងដោយសារអីដោយសារគ្រួសារយើងទាំងពីរនាក់ព្រោះសួរតែ bà này săn con chụp vào tô ôn tay hai nâng chia say ôn đó của ôn cả đây không anh đai kia kho ta mà đòn tên trắng con lật lên tôi kia ម៉ែខ្ញុំមកធ្វើបាបម៉ែឯងតែថ្នាក់ហ្នឹងហើយម៉ែឯងលើកលែងទោសឲ្យខ្ញុំទៀត ở đây tê con vì môn ma con cả thuê là đã mai đai mai sừng khâm tha con đừng thuê là to từ một tiết ម៉ែឲ្យខ្ញុំមកសុំទោសផងខ្ញុំមកដឹងកំហុសខ្លួនឯងហើយហើយចាប់ពីថ្ងៃហ្នឹងទៅថតសបាយអីក៏ខ្ញុំមកឡើងចង់បានដែរខ្ញុំមកចង់បានទៅនៅក្បែរម៉ែ អូនដោយសារភាពលុបលុនរបស់អូនឯងធ្វើអូនឯងដើរផ្លូវខុសតែឥឡូវអូនឯងស្រឡាញ់ម៉ែទៅម៉ែគាត់ស្រឡាញ់អូនឯងខ្លាំងអញ្ចឹងកែខ្លួនទៅ ម៉ែចាប់ពីថ្ងៃហ្នឹងទៅកូននឹងព្យាយាមធ្វើជាកូនប្រសាដ៏ល្អសម្រាប់ម៉ែហើយកូនប្រសាគ្រប់រូបកុំយកគំរូតាមខ្ញុំអីព្រោះអីពេលយើងរៀបការចូលគ្រួសារគេត្រូវតែស្រឡាញ់ម៉ែគេដូចជាម៉ែយើង ពេលដែលធ្វើកូនម្សាគេត្រូវស្រឡាញ់ម្ដាយគេដូចជាម្ដាយយើង